ចាសសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីចាសជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតចាសនាងមានចំណងជើងថាចរិយាពេចទំលីខ្ទេចពីមូលហេតុដែលខ្លួនមិនចេះប្រចាំហួងហែងប្តីជាពិសេសរឹតតែមិនខឹងពេលមានស្រីដោយសារតែចាសតាដោយសារតែអ្វីនោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នា ចាជាការប៉ុណ្ណាដោយសារតែឃើញតារាស្រីចរិយាពេជ្ររូបនេះតែងបង្ហាញវត្តមានមុខមាត់ក្នុងប្រទេសកម្ពុជាមួយរយៈពេលធំហើយនោះចានិគមត្រកបតុកាងើងឆ្ងល់ជាខ្លាំងហេតុអ្វីបានជាខ្លួនមិនទៅរស់នៅប្រទេសអូស្ត្រាលីជាមួយស្វាមីចាលើពីនេះទៅទៀតរស់នៅឆ្ងាយពីគ្នាបែបនេះមិនខ្លាចស្វាមីមានស្រីលួចលាក់ក្បត់ចិត្តចាទេឬយ៉ាងណា ចាស់ស្ដែងផងដែរនោះទទួលបានសំណួរស្រដៀងគ្នាចានេះតារាម៉ូដែលចរិយាពេជ្របានទំលាយរឿងក្នុងចិត្តរបស់ខ្លួនយ៉ាងដូចនេះថាទីមួយនោះគឺដោយសារតែការរីករាលដាលនៃជំងឺកូវីដ-19ទើបចាត្រូវតម្រូវឲ្យខ្លួនត្រូវស្នាក់នៅបន្តនៅកម្ពុជាប្រសិនបើស្ថានភាពស្ងប់ស្ងាត់នេះចានោះខ្លួននឹងទៅរស់នៅជាមួយស្វាមី ចាតែពេលខ្លួនមិនខ្លាចស្វាមីក្បត់ចិត្តលួចមានស្រីកំណាន់អ្វីឡើយចាក៏ប្រុសនោះគឺជាខ្លួនគេបើគេមិនស្រឡាញ់ខ្លួនគេទេចាក៏ទៅតាមទៅចាក៏ទៅតាមនោះតែប្រសិនបើគេស្រឡាញ់ខ្លួនគេនោះចាគេមិនធ្វើរឿងបែបនេះទេចាំយ៉ាងទៀតប្រសិនបើគេមានអ្នកថ្មីមែននោះចាខ្លួនក៏មិនអង្គុយយំស្រស់ស្រាក់ឲ្យខូចសម្រស់ដែរ ចាតែផ្ទុយទៅវិញត្រូវចេះកាត់ចិត្តឈប់ដាក់ចិត្តស្រឡាញ់គេទៀតអ្វីដែលត្រូវស្រឡាញ់នោះគឺកូនចាមិនតែប៉ុណ្ណោះប្រសិនបើស្វាមីមានអ្នកថ្មីមែនខ្លួនក៏មិនលែងលះដែរចាប្រុសខ្លួនមិនចូលចិត្តពាក្យថាមេម៉ាយចាប្រុសមេម៉ាយមានកូនក្តីគ្មានក្តីចានឹងមិនមានមនុស្សប្រុសណាចាមកស្រឡាញ់យើងស្មោះដែរអស់ធំចាហើយដើរមកហើយទៅវិញ ចារូបនាងក៏បន្តថាកំរមានណាស់មនុស្សប្រុសណាស្មោះស្នេហ៍ណាស់ចាមិនដូចមនុស្សស្រីឡើយស្រឡាញ់មួយនឹងមួយចាហើយកុំស្រឡាញ់គេពេកចាយើងត្រូវស្រឡាញ់កូនប្រុសប្តីលែងលះកាលណាចាសាច់ក្រៅកាលនោះចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា